The Voice Kid Cambodia ឧបត្ថម្ភផ្ដាច់មុខដោយរថយន្ត Mazda Team Nisa កំពុងចូលមកប្រឡងប្រជែងស៊ូមស្វាគមន៍កុមារីបានវិនស្រីនិចបងអើយស្ដាប់សោះបងអើយក៏ឆ្លើយក្រឹមដៃមួយអូនអងអែលក្នុងបងអើយឲ្យបងគេងលួងអោណាបងណាបងក្រឡាំងក្នុងទល់មនៅពេលដែលឃើញក្មេងស្រីម្នាក់រីករាយខ្ញុំហាក់ដូចជាទទួលបាននូវក្តីសុខផ្លូវចិត្តមួយបែបស្រីនិចតែងតែធ្វើឲ្យគ្រប់គ្នាញញឹមអ្នកទាំងបីសហការគ្នាបានយ៉ាងល្អមែនទែនសង់តង់គ្នាទាំងក្បាច់រួមទាំងអីនិយាយទៅពួកគាត់គឺអត់ពិបាកបង្ហាត់ទេជារួមទៅគឺពួកគាត់ធ្វើបានល្អទាំង3នាក់តែម្ដងសម្រាប់មីងគឺមានការពិបាកក្នុងការសម្រេចចិត្តស្រីនិចជំរាបសួរស្រីនិចអ្នកមានកញ្ញាឆ្លលណាស់យើងនឹងចាអូខេថ្ងៃហ្នឹងមើលបត់អីមិនចេះគេងពីរនាក់ណោះចារបស់អ្នកមីងចំណានសុភ័ក្រខ្ញុំអត់ហត់ទេក្នុងការបង្ហាត់បង្ហាញនាងជួយនាងឲ្យជ្រៀងបានល្អមិនយកប្តីទេខ្លាចគេធ្វើបាបមិនយកប្តីទេមិនចេះគេងពីរនាងឃើញទេឲ្យច្បាស់ប្រូនណាធ្វើសលេងទូចក៏ធ្វើសលេងធំសលេងយើងជ្រៀងបែបមញ៉ែមញ៉ក់តាមនឹងមកមិនចាំបាច់តែបំពោសលេងខ្ញុំពិតជាមានកម្លាំងចិត្តនៅពេលដែលឃើញនាងខិតខំប្រឹងប្រែងបែបនេះយ៉ាងណាសូមជូនពរសលេងនិចឲ្យឈ្នះឧបសគ្ទាំងឡាយធ្វើឲ្យបានល្អណាសលេងនិចស៊ូស៊ូVoice Kid Cambodia រដូវកាលទី3វគ្គ Live Show សប្តាហ៍ទី Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
យកដីទេថាគេធ្វើបាបមិនយកដីទេអីណាក់ទេធ្វើបាបមិនយកដីទេធ្វើបាបហេដល់ប៉ុណ្ណឹងណាមិនដឹងណាមកដាក់មីងចម្រើនសុភ័ក្ររហាសនាមអីគេរហាសនាមអីគេកូនអ្នកមីងសុភ័ក្របុផាឆាឆាយបុផាឆាឆាយចាហេឡំអារម្មណ៍មិនអារម្មណ៍មិនដែរកូនថ្ងៃហ្នឹងមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនដែលបានឃើញពុកម៉ែបងប្អូនមកគាំទ្ររូបនេះខ្ញុំចាហើយចុះម៉ាក់ប៉ាមានមកអីកូនម៉ាក់មកមួយអ៊ំមួយបងអូម៉ាក់មកដែរเนาะចាជម្រាបសួរបាទអរគុណឥឡូវចង់ដឹងការច្រៀងមិនអត់ចាចង់ដឹងទេចង់ដឹងកូនម៉ែគាត់ស្ដាប់ខូចមួយមួយហ៎ជាពិសេសអរគុណភាសាចាំមើលចាបងប្អូនមកសុំជើងខូច Zono អរគុណបាទអូឆ្ងាញ់អាត្រង់ហ៎មកទៀតអូឈឹងឈឹងឈឹងអត់ទេណងណងអឺរស់រវើកតែម្ដងបាទរស់រវើកមែនទេបានន័យថាយើងឃើញគាត់តាំងពីវគ្គដំបូងមកដល់ពេលនេះគឺកាន់តែប្លែកបន្តិចម្ដងបន្តិចម្ដងហើយមកដល់ថ្ងៃនេះគឺកាន់តែអស្ចារ្យរហូតដល់ខ្ញុំនឹកស្មានមិនដល់គាត់ជឿបានព្រោះព្រោះខ្លាំងជាងពេលមុនទៀតសូម្បីតែកាយវិការរបស់គាត់គឺថារស់រវើកនៅលើឆាកអត់មានចាញ់ប្រាប់ទៅលើឆាកមិនទេសោះបាទសូមសរសើរមែនទែននីសាប៉កែអរគុណអរគុណច្រើនល្អមែនទែនចាអរគុណច្រើនចូលប្រៀបធៀបវិញចង់ប្រៀបធៀបបើមួយធីមហ្សូណូកូនក្រុមធីមហ្សូណូមិនដែរបើប្រៀបធៀបចាមិនដែរទៅប្រៀបធៀបប៉ណ្ណឹងប៉ណ្ណឹងអាចស៊ីអាចស៊ីស៊ូបានទេចាំមើលដឹងហើយចាំមើលលាក់ទុកសិនណាចាអរគុណច្រើនឥឡូវនេះសូមយោបល់ពីខូចកញ្ញាចាសូមជួយអរគុណចាអរគុណខ្លាំងណាស់អឺសម្រាប់ក្មួយគឺថាគ្រប់ពេលវេលាដែលក្មួយចេញមកបញ្ចេញសមត្ថភាពគឺលើកមុខលើកមាត់ខូចមែនតើចាប្រពោះសមត្ថភាពរបស់ក្មួយគឺតែងតែមានការវិវត្តនឹងមិញសូមសរសើរហើយការដែលកាយវិការច្រៀងក៏ដូចជាពាក្យដែលក្មួយលើកយកមកច្រៀងមានអារម្មណ៍ថាក្មួយនេះមានបទពិសោធន៍ពីណាពីណីមកដូចមិនកុមារទូចទេដូចគាត់ស្គាល់ពីបទច្រៀងដែលគាត់ត្រូវបកស្រាយនឹងច្បាស់រហូតដល់គាត់រាំទៀតបើមិនជាយើងគិតថាច្រៀងផងរាំផងបងប្អូនធំធំខ្លះហត់ចាកំឡុងគឺស្រួលបានតែប៉ុន្តែសម្រាប់ក្មួយគឺពិតជាអាចធ្វើបានយ៉ាងល្អតាំងពីវគ្គមុនរហូតមកដល់វគ្គនេះមីងសូមសរសើរក្នុងថ្ងៃនេះមីងជូនពរឲ្យក្មួយទទួលបានភាពជោគជ័យដោយសារគាំទ្រពីទស្សនិកជនចាអរគុណច្រើនចាហូចផ្ទាល់ឥឡូវសូមស្ដាប់ហូចផ្ទាល់អត់ចង់ស្ដាប់គ្រូបង្កផ្ទាល់អីកូនបាទអញ្ចឹងសូមជើងខូចនីសាអរគុណសេនិចនិយាយទៅពីមួយវគ្គទៅមួយវគ្គមីងរំភើបចិត្តមែនតើដែលក្មួយតែងតែមិនធ្វើឲ្យមីងខកបំណងឯងការវឹកហាត់និយាយចំទៅគឺសេនិចអត់ពិបាកបង្វឹកទេព្រោះអីគាត់មានភាពឆ្លាតវៃតាំងពីទឹកដមសម្លេងរបស់គាត់ក៏មានតិចនិចនៃការច្រៀងក៏មាននាងខ្ញុំគ្រាន់តែប្រាប់តិចនិចដែលខ្វះខាតខ្លះខ្លះគឺគាត់អាចធ្វើបានជារួមទៅថ្ងៃសោមគឺនៅស្ទើរតិចតួចប៉ុន្តែដល់ពេលថ្ងៃដែលគាត់ជាក់ស្ដែងតែម្ដងគឺគាត់ធ្វើបានល្អខ្លាំងមែនទែនសឹងថាគ្មានចំណុចខ្វះខាតទេឲ្យមីងនិយាយទៅទេចាគឺសឹងតែអត់មានតែម្ដងហើយកាយវិការក៏មានទឹកដមសម្លេងតិចនិចនៃការច្រៀងក៏មានភាពមញាក់មញាក់ឲ្យត្រូវនឹងបទច្រៀងក៏មានអ្វីដែលមីងបង្ហាត់ក្មួយគឺក្មួយចាប់បានទាំងអស់អញ្ចឹងមីងសប្បាយចិត្តដែលក្មួយធ្វើបានល្អនៅយប់នេះហើយមីងក៏សូមជូនពរឲ្យក្មួយយប់នឹងចាបានឈ្នះបានបន្តទៅវគ្គបន្តទៀតបានឲ្យទស្សនិកជនអស់ពេញចិត្តក្មួយហើយនឹងវ៉ូតឲ្យក្មួយចាអរគុណច្រើនអរគុណច្រើនខោឈ្មោះនេះសាចាលឺនៅកូនកូនខុសអីកូនកែណាកែម្ដងបន្តិចម្ដងទៅទៅណាបាទអញ្ចឹងអរគុណច្រើនអញ្ចឹងសូមជម្រាបជូនថាលេខកូនសម្គាល់របស់ក្មួយស្រីនិចគឺមានលេខកូនសម្គាល់លេខ1សូមគ្រប់ផ្លេចផ្ញើសារគ្រប់ត្របើគិតថាមានសម្លេងពីរោះដើម្បីឲ្យស្រីនិចអាចបន្តទៅវគ្គពាក់កណ្ដាលពេជ្រព្រាត់ហើយកម្មវិធីរបស់យើងខ្ញុំនឹងបើកប្រព័ន្ធទូរស័ព្ទនៅពេលដែលបេក្ខជនទាំង4រូបរបស់ធីមនីសាបកស្រាយបង្ហាញសមត្ថភាពបញ្ចប់ទៅ
អរគុណណាស់សេរីណាឥឡូវទៅបន្ទប់រងចាំរងចាំលទ្ធផលសិនណាគុយណាអបដំឡើងចាំមួយ The Voice Kids Cambodia រដូវកាលទី3